นี่ debug console นี่ข้างคอมนี่อันนี้ยังหาการ debug console ได้นี่อ่า block คอมนี่จึงนําไปยังจังราเองมวยดําไป debug มือดําไปหกดําไปดํามือยังอาจพอ console ดล็อกนี่អញ្ចឹងអានេះខ្ញុំរំលឹកមិញហើយហើយគឺយើងរៀនពីមុនគឺយើងរៀនដាក់ប៊ូតុងដាក់រូបភាពហើយនឹង add event នៅក្នុង app អញ្ចឹងមិនកន្លែងមិញតោះណាលោកគ្រូខ្ញុំបាច់នឹងរំលឹកម្ដងទៀតនេះណាកន្លែងនេះគាត់យើងទាញវាមកសំណួរកន្លែងហ្នឹងឯងពួកបានមកមានសំណួរលោកមកតើគាត់ទាញវាមកហើយទៅសេសចូលថែមហ្នឹងឯងគឺកន្លែងហ្នឹងទៅពេលយើងចង់បានប៊ូតុងឲ្យមួយដាក់ចូលទៅក្នុង app របស់យើងគឺយើងចូលទៅក្នុង block design នេះហើយយើងទាញយកប៊ូតុងហើយបាទហើយអ្វីដែលយើងត្រូវចាំទៅពេលយើងបាក់បង្កើតបានប៊ូតុងអញ្ចឹងអ្វីដែលយើងត្រូវចាំគឺយើងមើលនៅក្នុង block property នេះអ្វីដែលយើងត្រូវចាំគឺ ID របស់វាបាទតែព្រោះមកថាបើយើងអត់ចាំថាអាហ្នឹងប៊ូតុងហ្នឹង ID គេទេយើងអាច hover លើវាចេះក៏វាចេញតែនេះអានេះ ID វាគឺប៊ូតុង2ប៊ូតុង2បាទអញ្ចឹងយើងចាំដល់កន្លែងហ្នឹងដើម្បីអីដើម្បីនៅពេលយើងបង្កើត event ឲ្យវាមកថាយើងចង់ add event ឲ្យប៊ូតុងហ្នឹងអញ្ចឹងពេលយើងចង់ឲ្យប៊ូតុងធ្វើអីមួយយើងអាច drag អាពាក្យថា on event ពីកន្លែង block toolbox នេះមកហើយកន្លែងនេះយើងត្រូវកាត់គេឃើញគេដាក់ ID ហ្នឹងអញ្ចឹងយើងត្រូវដាក់ ID ឲ្យមកថាយើងចង់ឲ្យប៊ូតុង action ហ្នឹង refer ទៅប៊ូតុងណាអញ្ចឹងយើងត្រូវដាក់ID របស់ប៊ូតុងហ្នឹងប៊ូតុង2ចាំដាក់ឲ្យប៊ូតុង2អញ្ចឹងខ្ញុំត្រូវដាក់ ID វាចាំថាយើងនេះយើងអាច hover ទៅយើងឃើញហ្នឹងមកឲ្យចាំដាក់ហើយយើងអត់ចាំ ID វាយើងឲ្យ hover ហើយទៅពេលហ្នឹងក្នុង block នេះគឺជាសកម្មភាពដែលយើងចង់ set ឲ្យប៊ូតុងហ្នឹងនៅពេលដែលប៊ូតុងហ្នឹង click យើងចង់ឲ្យធ្វើអីអញ្ចឹងកន្លែងនេះខ្ញុំអាចប្រើ command right hello ចឹងនៅពេលដែលប៊ូតុង2 click វានឹងរាយពាក្យថា hello world អញ្ចឹងអារាយវារាយនៅលើ screen នេះចឹងពេលយើងរ៉ាន់បាក់ scroll មកឡូតទៅមកអូបាទនិយាយពាក្យថា hello world តែនៅពេលបើយើងចុចនៅលើប៊ូតុងនេះវិញយើងឃើញវារាយនៅកន្លែងនេះដោយសារយើងប្រើ console dot lock កណ្ដាលយើងប្រើ console dot lock គឺវារាយមកអា debug console ហ្នឹងខំនេះ